ôm thêm mấy em yên camera ចុចចុចកណ្ដាលចុចតន់ចុចហ្នឹងវីដេអូកំហំយូរលោចុចចុចពីរដងចឹងចុចមិនទេថាកាន់អត់កាន់វាមានស្រោមអត់ស្រោមកាន់វាមិន ទឹកអត់មានតកកដែរប៉ះនេះមានដែរមានតែអត់ជិតទេនេះយូរកាលខ្យល់វាយផុតទៅទឹកហូរទឹកវាជាហូរទៅវាមិនសូវមានតកកជាប់ដល់ធ្លាក់ខ្លាំងដល់ធ្លាក់ខ្លាំងអត់ជាប់ហើយលើកទីតុលដល់នេះកាន់ណាមិនសូវមក